តែមានហាងឆេងការកដាសុភ័ណ្ឌគឺក៏ដបបានការថតរឿងភាពជាលើកដំបូងរបស់ខ្លួនកំពុងតែមានការចាប់អារម្មណ៍យ៉ាងខ្លាំងបងប្អូនជាទីគោរពរាប់អានការកដាសុភ័ណ្ឌក្រោយពេលដែលកែភេទហើយនៅមួយរយៈចុងក្រោយនេះក៏ទើបតែបានការប្តីរួចហើយដែរនៅក្នុងនោះផងដែរការកដាសុភ័ណ្ឌដែលคล้ายទៅជាមនុស្សស្រីមរយភាគរយនៅមួយរយៈចុងក្រោយនេះកំពុងតែបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយពេលដែលមានការប្រកួត នៅក្នុងកម្មវិធី Miss Queen Cambodia 2022នៅក្នុងនោះផងដែរកាកដាសុភ័ណ្ឌទោះបីជាមិនខ្លាចទៅជាម្ចាស់មកុដនៅក្នុងឆ្នាំនេះប៉ុន្តែកាកដាសុភ័ណ្ឌក៏កំពុងតែមានហាងឆេងក្រិតៗតែម្ដងនៅក្នុងមួយរយៈចុងក្រោយនេះក៏ចាប់ផ្ដើមមានហាងឆេងការងាររហូតដល់មានក្រុមហ៊ុនធំៗមួយចំនួន បានហៅនាងទៅថតខ្សែភាពយន្តថែមទៀតផងរហូតមកទល់នឹងពេលបច្ចុប្បន្ននេះអន្តិតកាកដាសុភ័ណ្ឌដែលបានផ្លាស់ប្ដូរពីប្រុសទៅស្រីរហូតទទួលបាននូវការចាប់អារម្មណ៍យ៉ាងខ្លាំងឬហៅថាអ្នកនាងកាកដាសុភ័ណ្ឌដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និងLikeដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតឆាកជីវិតរបស់មនុស្សមើលមិនឃើញមែនស្រុតចូលនឹងឡើងខ្ពស់ត្រដែត តែមួយប្រព្រឹត្តភ្នែកតែប៉ុណ្ណោះនៅក្នុងពេលនេះផងដែរស្រាប់តែកាកដាសុភ័ណ្ឌបានដើរតួសម្ដែងនៅក្នុងខ្សែភាពយន្តដ៏គួរឲ្យចាប់អារម្មណ៍ជាមួយនឹងរឿងភាគនៅក្នុងសកម្មភាពដំបូងមួយនេះដែលបង្កឲ្យហ្វេនៗជាច្រើនមានការកោតសរសើរប្រងព្រៀនក្រោយពេលដែលទទួលបានថប ក្រោយពេលដែលទទួលបានថប8នៅក្នុងមីស្ពីនខ្វែនបូឌៀ2022គឺអន្តិតកាកដាសុភ័ណ្ឌកាន់តែមានទីផ្សារការងារបន្តបន្ទាប់ហើយពេលនេះកាកដាសុភ័ណ្ឌគឺមានឱកាស ទទួលបានការថតភាគរឿងភាគជាលើកដំបូងនៅក្នុងស្ថានីយ៍ប៉ុស្តិ៍ទូរទស្សន៍លេខ5ថែមទៀតផងការបង្ហាញវត្តមាននៅក្នុងរឿងភាគរបស់កាកដាសុភ័ណ្ឌបានធ្វើឲ្យអ្នកគាំទ្រមួយចំនួនមានការរីករាយនឹងជូនពរឲ្យអន្តិតទទួលបាននូវភាពជោគជ័យនៅក្នុងការងារសិល្បៈរបស់ខ្លួនគេណាស់ចាំបានថាដើម្បីសម្រេចបំណងរបស់ខ្លួនកាកដាសុភ័ណ្ឌបានចូលរួមប្រកួតនៅក្នុងកម្មវិធី Miss Queen Cambodia 2023 បាទទោះបីជាទទួលបាននូវការរីកគុណអំពីរូបនាងក៏ពិតមែនអំពីសំណាក់អ្នកប្រើប្រាស់បណ្ដាញសង្គមភាគច្រើននិងដើម្បីកាន់តែទទួលបាននូវការចាប់អារម្មណ៍បន្ថែមទៀតកាកដាសុភ័ណ្ឌបានសម្រេចកែប្រែដើមទ្រូងរបស់ខ្លួនពីប្រុសទៅស្រីនិងមួយរយៈចុងក្រោយរហូតដល់ចូលរួមប្រកួតនៅក្នុងកម្មវិធីគឺកញ្ញាភេទទី3កាលពីមួយរយៈពេលមុនហើយលទ្ធផលកាកដាសុភ័ណ្ឌទទួលបានតំណែងជាប់រងទី8 នៅក្នុងការប្រកួតប្រជែងនៅក្នុងកម្មវិធីនេះបាទទោះបីជាមិនទទួលបានភាពជោគជ័យខ្លាចទៅជាម្ចាស់មកុដនៅក្នុងកម្មវិធី Miss Queen Cambodia 2023 ក៏ពិតមែនតែក្រោយពេលដែលកែប្រែបន្ថែមចំពោះរាងកាយពីប្រុសទៅស្រីកាកដាសុភ័ណ្ឌកាន់តែមានភាពជឿជាក់និងចំពោះសម្រស់របស់ខ្លួនដោយទទួលបាននូវករណីការថត Spot ពាណិជ្ជកម្មតំណាងឲ្យផលិតផលមួយចំនួននឹងខ្លាចទៅជា BA ផលិតផលមួយចំនួន នឹងបានទទួលកម្រៃខ្លួននឹងខ្ពស់គួរសមនៅពេលថ្មីថ្មីនេះកាកដាសុភ័ណ្ឌក៏មានឱកាសចូលរួមនៅក្នុងការថតរឿងជាលើកដំបូងឲ្យស្ថានីយ៍ប៉ុស្តិ៍ទូរទស្សន៍ប៉ុស្តិ៍លេខ5ដែលបានចាប់ផ្ដើមសានក្រុងភីលីនៅក្នុងថ្ងៃទី22នេះនៅក្នុងនោះកាកដាសុភ័ណ្ឌមិនទាន់បានបញ្ជាក់ថាខ្លួននឹងទទួលបានតំណែងអ្វីនៅក្នុងរឿងភាគទូរទស្សន៍នឹងមានចំណងជើងថាផ្កាយពេជ្រនេះនៅឡើយទេ នឹងកាន់តែឡើងជាអូនសម្រាប់កាកដាសុភ័ណ្ឌកាន់តែមានជីវភាពធូរធារក្រោយពេលដែលទិញរថយន្តឡើងថ្មីស្រឡាំងជីកទុកក្រាន់លំហែអារម្មណ៍លេងនិងសម្រាប់ជាការងារផ្ទាល់ខ្លួននោះដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like